លោកពូទីនអះអាងថាអ៊ុយក្រែនបាត់បង់រົດក្រោះនិងរົດពីសដៃរាប់រយគ្រឿងក្នុងប្រតិបត្តិការវាបោកធម្មតាថ្ងៃមកនេះកាលពីថ្ងៃអង្គារសប្តាហ៍នេះកំឡុងជំនួបជាមួយក្រមអ្នកសាព័រមីននិងអ្នកសរសេរភ្លុកយោធារុស្ស៊ីប្រធានាធិបតីរុស្ស៊ីលោកវ៉ាឡាឌីមៀពូទីនបានអះអាងថា គំរងកំឡាំងអ៊ុយក្រែនបានទទួលរងការខាត់បងយ៉ាងធ្ងន់ធ្ងរនៅក្នុងប្រតិបត្តិការវាយបករបស់ខ្លួននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារពលរដ្ឋ ASP នៅថ្ងៃពុធទី14ខែមិថុនាឆ្នាំ2023លោកពូទីនបានអះអាងថាអ៊ុយក្រែនបានបាត់បងរថក្រោះ160គ្រឿងនិងរថពាសដែកផ្សេងទៀតរហូតជាង360គ្រឿងកំឡុងការប្រយុទ្ធគ្នាយ៉ាងខ្លាំងក្លានេះពេលប្រហែលថ្ងៃចុងក្រោយនេះខណៈខាងរុស្ស៊ីបានបាត់បងរថក្រោះ នឹងលើកពីដែកសរុបតែ54គ្រឿងប៉ុណ្ណោះគិតចាប់តាំងពីពេលទីក្រុង Kiev បានបើកប្រតិបត្តិការវាបោកថ្មីរបស់ខ្លួន។បើតាមលោកប្រធានាធិបតីរុស្ស៊ីប្រតិបត្តិការវាបោកត្រង់ទ្រីធំរបស់អ៊ុយក្រែនបានចាប់ផ្ដើមកាលពីថ្ងៃទី4ខែមិថុនាប៉ុន្តែពុំទៅទៅបានជោគជ័យធំដុំនៅតំបន់ណាមួយឡើយ។លោកបានអះអាងបន្ថែមទៀតថាទីក្រុង Kiev បានបាត់បងកងតបច្រើនជាងទីក្រុង Moscow ដល់ទៅ10ដង។ ការអត្ថាធិប្បាយរបស់លោកពូទីនពាក់ព័ន្ធនឹងស្ថានភាពសង្គ្រាមនៅអ៊ុយក្រែនដូចខាងលើនេះធ្វើឡើងបន្ទាប់ពីរុស្ស៊ីបានអះអាងថាកងកម្លាំងខ្លួនរឹបអូសបានរថក្រោះនិងរថពាសដែកដែលទំនើបទំនើបរបស់លោកខាងលិចដែលរងការខូចខាតក្នុងសមរភូមិក៏ដូចជាបន្ទាប់ពីការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ីទៅលើគោលសំណើរបស់ប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេលេនស្គី ដែលបានបដិជីវិតមនុស្សជាង10នាក់ក្រៅអាគារស្នាក់នៅមួយខ្នងត្រូវមីស៊ីលបាញ់ចំគូបញ្ជាក់ថាពាក់ព័ន្ធប្រតិបត្តិការវាយបករបស់អ៊ុយក្រែនបើតាមការអះអាងរបស់លោកសេលេនស្គីវិញគឺកងតពរបស់លោកកំពុងបន្តទទួលបានភាពរីកចម្រើននៅឯសមប្រភូមជួរមុខាកខាងកើតនិងខាងត្បូងប្រទេសដោយភូមិជាបន្តបន្តត្រូវរំដោះបានយកមកវិញចំណែកមេបញ្ជាការយោធារបស់អ៊ុយក្រែនក៏បានអះអាងផងដែរថា ខ្សែបន្ទាត់ការពីរបស់កម្លាំងរុស្ស៊ីកំពុងបន្តចោទទន់ខ្សាយរុស្ស៊ីបាញ់មីស៊ីលវាយប្រហារលើទីក្រុងអូឌីសានិងដំបន់គឺណេតស្ក្ររបស់អ៊ុយក្រែនសម្រាប់មនុស្សយ៉ាងហោចប្រាំមួយនាក់យោធានិងក្រមមន្ត្រីប្រចាំមូលខានរបស់អ៊ុយក្រែនបានឲ្យដឹងថាការវាយយុបចល័តថ្ងៃអង្គារនិងថ្ងៃពុធនេះការវាយប្រហារដោយមីស៊ីលរបស់រុស្ស៊ី បានត្រូវចម្លើអាគីស៊ីវិលមួយចំនួនស្ថិតនៅទីក្រុងអូដេសាដែលនៅជាប់សមុទ្រខ្មៅហើយនឹងតំបានដូណេតដែលនៅ phía ខាងកើតអ៊ុយក្រែនដោយបានផ្ដាច់ជីវិតមនុស្សសរុបយ៉ាងហោចំនួន5នាក់នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារពលរដ្ឋ ASP នៅថ្ងៃពុធទី14ខែមិថុនាឆ្នាំ2023នេះ យោធាអ៊ុយក្រែនបានអះអាងថារុស្ស៊ីបានបាញ់មីស៊ីលគ្រាប់បួនគ្រាប់មកលើទីក្រុងអូដេសាខណៈមីស៊ីលពីរគ្រាប់ត្រូវបានគំរាមមុនពេលហោះទៅដល់គោលដៅរបស់ពួកវាជាលទ្ធផលនៃការវាយប្រហារនិងការបាញ់ស្ទាក់មីស៊ីលសំណងអាកាសស៊ីវិលមួយចំនួនបានរងការខូចខាតមនុស្សចំនួន3នាក់បានស្លាប់ពេលកំពុងធ្វើការនៅក្លាំងស្តុកទំនិញរបស់ផ្សារទំនើបមួយហើយ7នាក់បានរងរបួស រីឯក្នុងការវាយប្រហារដាច់ដោយឡែកមួយទៀតមីស៊ីលរបស់រុស្ស៊ីបានសម្ឡាប់មនុស្ស3នាក់នៅតំបន់ដូនេតក្នុងនោះ2នាក់នៅទីក្រុងក្រាមាតូសនិងម្នាក់នៅទីក្រុងកូស្ទៀនទីនទីនីវកាហើយអាកាសស៊ីវិលជាច្រើនក្នុងនៅទីក្រុងទាំងពីរក៏បានរងការខូចខាតនិងបំផ្លិចបំផ្លាញផងដែរបើតាមការអះអាងរបស់កពាកអាកាសអ៊ុយក្រែនពួកគេគំតេះបានមីស៊ីលសរុប3គ្រាប់និង drone 5គ្រឿងកំឡុងការវាយប្រហារថ្មីចុងក្រោយរបស់រុស្ស៊ីគូបញ្ជាក់ថា កាលពីវេលាយប់ចន្លោះថ្ងៃច័ន្ទអង្គារសប្តាហ៍នេះរុស្ស៊ីបានបាញ់មីស៊ីលវាយប្រហារឲ្យបាត់ជីវិតមនុស្សយ៉ាងហោច12នាក់នៅទីក្រុងគ្រីវីរីងដែលជាស្រុកគំណើរបស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បន្តពីអាកាសណនៅមួយក្នុងកំពុះ5ជាន់ត្រូវមីស៊ីលធ្លាក់ចំឲ្យមនុស្សរាប់សិបនាក់ទៀតបានរងរបួសការវាយប្រហារតាមផ្លូវអាកាសទាំងនេះកាត់ឡើងស្របពេលដែលអ៊ុយក្រែនកំពុងបើកប្រតិបត្តិការវាយបក តាមប័យព្យាយាមដណ្ដើមយកមកវិញនៅទឹកដីរបស់ខ្លួនដែលរុស្ស៊ីបានកាន់កាប់គិតចាប់តាំងពីការឈ្លានពានកាលពីខែកុម្ភៈឆ្នាំ2022រុស្ស៊ីថាកេចប់ជំនួយយោធាថ្មីសម្រាប់អ៊ុយក្រែននឹងធ្វើឲ្យទីក្រុងវ៉ាសេនតោនកាន់តែធ្លាក់ចូលទៅក្នុងចំនួនឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំសហរដ្ឋអាមេរិកលោកអានាតូលីអានតូនូវបាននិយាយនៅថ្ងៃពុធនេះថា ក <rul> ញ្ចប់ជំនួយយោធាថ្មីតម្លៃ325លានដុល្លារដែល terb នឹងប្រកាសផ្តល់ឲ្យអ៊ុយក្រែននិងជំរុញទីក្រុងវ៉ាស៊ីនតោនឲ្យកាន់តែធ្លាក់ចូលទៅក្នុងជំនួញនេះបើយោងតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃពុធទី14ខែមិថុនាឆ្នាំ2023នេះកញ្ចប់ជំនួយយោធាដែលនឹងរួមមានមីស៊ីលសម្រាប់ប្រព័ន្ធការពារដែនអាកាសប្រក ائد គ្រប់រំសេវផ្សេងៗហើយនឹងរទះពីដីជាដើមនោះ ត្រូវបានប្រកាសស្របពេលដែលអ៊ុយក្រែនបានចាប់ផ្ដើមប្រតិបត្តិការវាយបករបស់ខ្លួនហើយបានមើឃើញរាភៀតដែកមួយចំនួនដែលសហរដ្ឋអាមេរិកផ្ដល់ឲ្យត្រូវបានបាត់បង់នៅលើសមរភូមិតាមរយៈបណ្ដាញ Telegram របស់ស្ថានទូតលោកអានតូនូវបានគូបញ្ជាក់ថាសហរដ្ឋអាមេរិកជួយខ្លួនកាន់តែជ្រៅទៅក្នុងវិបត្តិនៅអ៊ុយក្រែនជាស្ដែងអ្នកយុទ្ធសាសមកពីសហរដ្ឋអាមេរិកហាក់ដូចជាមិនយល់សោះថាចំនួនអាវុធ ឬក៏ការកំណត់គោលដៅលើទីហានស៊ីឈ្នួលអាចនឹងបង្វែទីដៅសង្គមរបស់រុស្ស៊ីបាននោះគូបញ្ជាក់ថាចាប់តាំងពីរុស្ស៊ីបើការឈ្លានពានលើអ៊ុយក្រែននាខែគຸមប្រែឆ្នាំ2022មកសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងសម្ព័ន្ធមិត្តផ្សេងទៀតរបស់អ៊ុយក្រែនបានបញ្ជូនជំនួយយោធាដែលមានតម្លៃរាប់ពាន់លានដុល្លារទៅកាន់ទីក្រុងគៀវក្រោមគំចប់ជំនួយយោធាថ្មីនេះ អ៊ុយក្រែននឹងទទួលបានបន្តែមទៀតនៅមីស៊ីលសម្រាប់ប្រព័ន្ធការពារកាពីដែនអាកាស NASAM ប្របកាយបសម្រាប់ប្រព័ន្ធបាញ់ផ្លោង HIMARS គ្រាប់កាំភ្លើងធំប្រភេទ155មីលីម៉ែត្រព្រមទាំងប្រព័ន្ធប្រឆាំងយន្តហោះ Stinger ហើយនិងអាវុធសម្រាប់ប្រឆាំងរថក្រោះ។ប្រធានាធិបតីបេឡារុស្សលោក Alexander Lukashenko គបដិសាយពីចចាមអារ៉ាមពីសុខភាពរបស់លោក ប្រធានាធិបតីបេឡារុស្សលោកអេលិកសាន់ដឺលូកាសិនកូបានបដិសេធនៅពាកចាមារ៉ាមដែលថាលោកកំពុងមានសុខភាពមិនល្អការពីថ្ងៃអង្គារទី13ខែមិថុនាប៉ុន្តែបានទទួលស្គាល់ថាវាត្រូវការទៅវ៉ាលីយូដើម្បីជាសះស្បើយពីជំងឺឆ្លងវីរុសផ្លូវដង្ហើមដែលជាវីរុសក្តាស្័យធម្មតា លោកបានចំអុលបង្ហាញថាលោកបានបញ្ចេញសកម្មភាពនានាជាប្រចាំពេលដែលលោកកំពុងឈឺដោយជារត់ហាត់ប្រានលូតនិងសូម្បីតែលេងកីឡាហុកគីប៉ុន្តែបាននិយាយថាក្រោយមករូបលោកបានដឹកថារូបលោកគួរតែធ្វើតិចជាងនេះដើម្បីពន្លឿនការជាសុខស្បាយ លោកលូកាសិនកូវ័យ68ឆ្នាំគឺជាមនុស្សម្នាក់ក្នុងចំណោមសម្ព័ន្ធមិត្តជិតស្និទ្ធបំផុតរបស់ប្រធានាធិបតីរុស្ស៊ីលោកប៉ូឡាឌីមីពូទីនពាក្យចាមារាងពីស្ថានភាពសុខភាពរបស់លោកបានលេចលື່នយ៉ាងឆាប់រហ័សចាប់តាំងពីលោកបានបង្ហាញវត្តមាននៅក្នុងក្បួនព្យុះយាត្រាយូធៀនៅទីក្រុងមូស្គូកាលពីថ្ងៃទី9ខែឧសភានៅពេលដែលគេមើលទៅលោកហាក់ដូចជាអស់កម្លាំងនិងមិនសូវជាមមតម ក្រោយមកមេដឹកនាំបេឡារុស្សរូបនេះក៏បានលេចមុខនៅក្នុងវីដេអូដែលផ្សព្វផ្សាយដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋមួយដោយមើលទៅមានសភាព sleek slang និងនីយមិនសូវមានកម្លាំងប៉ុន្តែក្រោយមកបានច្រានចោលការនិយាយដែលថាលោកឈឺធ្ងន់ដោយប្រាប់មន្ត្រីថាខ្ញុំនឹងមិនស្លាប់ទេ